បាទសូមស្វាគមន៍ប្រិមិត្តយើងវិលមកជួបគ្នាគូទី2បាទសម្រាប់ថ្ងៃព្រហស្បតិ៍នេះគឺជិតដល់ចុងសប្តាហ៍ទៀតហើយចា៎ហើយសម្រាប់ព័ត៌មានរបស់យើងនៅតែមានរឿងរ៉ាវជាច្រើនដែលបានកើតឡើងនៅក្នុងសង្គមមានតូចមានធំមានកំឡោះមានកមុំកើតហេតុនៅក្នុងសង្គមរបស់យើងបាទអញ្ចឹងទេអ្វីដែលខ្ញុំត្រូវជួបមុខទស្សនិកជននៅពេលព្រឹកនេះគ្មានអីក្រៅពីរឿងរ៉ាវដែលបានកើតឡើងអញ្ចឹងបានន័យថាឲ្យតែជួបមុខគ្នាមានរឿងនឹងចឹងមកបាទអាមួយមានរឿងវាយគ្នាចាហើយជួបមុខមានឈ្លោះគ្នាឥឡូវមានរឿងស្ដាប់រឿងជាមួយខ្ញុំគឺខ្ញុំយករឿងមកជជែកគ្នាចាបាទមកផ្ដល់ឲ្យអ្នកទស្សនារបស់យើងនឹងកំពុងតែរងចាំបាទតើរឿងអីខ្លះបាទអញ្ចឹងប្រកាសជាអ្នកទស្សនារបស់យើងណាហេឡាចាបាទគាត់កំពុងសម្លឹងមើលមុខមើលមុខខ្ញុំតែទៀតមើលមុខសេឡាអីយូរជាងខ្ញុំអញ្ចឹងគាត់មើលមុខខ្ញុំបានបន្តិចចាព្រោះគាត់តាមស្ដាប់សម្លេងបានហ្នឹងចាតែសេឡាមើលមុខតែទៀតយូរអញ្ចឹងបានខ្ញុំថាមានតែមើលតាមចូលចិត្តលូទៀតចូលចិត្តហ្នឹងចូលចិត្តតែមើលតែខ្ញុំបន្តិចទៅហើយមើលទៅខាងស្រីហ្នឹងបាទអរគុណទៅតែនិជនយើងជួបគ្នាដំបូងវាត្រូវតែស្រស់ស្រាយក្បាលទីយ៉ាងហ្នឹងបាទមិនដែលឲ្យណាកើតទុកទេចា៎បាទទោះបីខ្ញុំមានទុកកើតឡើងនៅក្នុងក្រុមគូសាប៉ុន្តែពេលខ្លះក៏ខ្ញុំត្រូវតាំងចិត្តថាត្រូវធ្វើអីថ្ងៃនេះសិនចា៎ចាំបញ្ចប់សូមខ្ញុំយកអាទុកហ្នឹងមកថែមទៀតចា៎បាទយកមកដាក់សិនប៉ុន្តែឥឡូវនេះសូមជម្រាបជូននៅព័ត៌មានមួយលោកអ្នកម្សិលមិញនេះខ្ញុំគ្រាន់តែទទួលទូរស័ព្ទនោះខ្ជិលនឹងលើកទៅហើយដែលគេសួរមកថាលោកលទ្ធិមិនទៅរឿងចាប់លោកអធិការខណ្ឌមានជ័យចាប់មែនឬអត់ចាព្រោះចឹងចាហើយខ្ញុំក៏ប្រាប់ទៅវិញថាចាប់មែនហើយព្រោះមិនបានចាប់រឿងពុកលួយបាទហើយពុកលួយរឿងអីអាណាតដឹងមកតែតែបើទៅប្រាប់តាមទូរស័ព្ទមុននោះលែងមើលទូទាស់បាទចាបាទតិចទៀតខ្ញុំនឹងជម្រាបជូនឲ្យច្បាស់ថាតើរឿងចាប់ហ៊ីណារិនអធិការខណ្ឌមានជ័យមានជាប់ពាក់ព័ន្ធនឹងបទល្មើសអីខ្លះអញ្ចឹងបានទូទាស់អ្នកជនយើងពិនិត្យទាំងអស់គ្នាប៉ូលីសធ្លាប់តែចាប់គេឥឡូវគេចាប់ប៉ូលីសវិញចាឃើញទេរឿងអីក៏ដោយមិនមែនអមតៈឯណារឿងអីក៏ដោយមិនមែនធំដល់ទៅរហូតទេណាអញ្ចឹងឃើញទេសំខាន់រឿងកំហុសទោះកំហុសខ្លួនឯងដែលបានប្រព្រឹត្តអ្វីក៏ដោយគឺវាមានការប្រែប្រួលថ្ងៃនេះនិងថ្ងៃស្អែកខុសគ្នាជួនកាលថ្ងៃនេះអត់ភ្លៀងថ្ងៃស្អែកភ្លៀងជួនកាលថ្ងៃនេះបើកថ្ងៃថ្ងៃស្អែកអត់បើកថ្ងៃឃើញទេបាទអញ្ចឹងការវិវត្តសម័យកាលនិងការប្រែប្រួលសម្បីតែអាកាសធាតុក៏មានបម្រែបម្រួលអាកាសធាតុដែរអញ្ចឹងអ្វីក៏ដោយវាត្រូវតែមានការប្រែប្រួលអញ្ចឹងកន្លងមកខ្ញុំធ្លាប់មិត្តភ័ក្ដិខ្លះគេនិយាយមកខ្ញុំលេងណាមិត្តនិយាយលេងទៅលេងមកខាងកងរាជវុធហាត់មិត្តភ័ក្ដិគេថាអូយហែងនេះអ្នកកសែតដល់ផ្សាយយូរយូរទៅតាហ្នឹងតាកណ្ណាអត់មានរឿងវាផ្សាយឲ្យគ្នាឯងវាផ្សាយឲ្យគ្នាឯងអាហ្នឹងអត់ស្គាល់មិត្តភ័ក្ដិស្គាល់អីទេហើយខ្ញុំក៏លេងទៅវិញអូយសមត្ថកិច្ចក៏អញ្ចឹងដែរតែដល់តែមានរឿងតែគ្នាឯងក៏ទៅចាប់វាអត់មានគិតតែគ្នាឯងនេះគេចាប់តែទាំងអស់ចាម្ដងម្នាក់តែរឿងវាអញ្ចឹងមិត្តភ័ក្ដិមែនប៉ុន្តែធ្វើម៉េចបើយើងមានកំហុសយើងមានទូកំហុសបើច្បាប់វាចែងអញ្ចឹងអញ្ចឹងទោះបីអ្នកបានប្រព្រឹត្តអាក្រក់រួចខ្លួនក៏ដោយប៉ុន្តែអ្នកមិនប្រកាសថារួចខ្លួនរហូតទេណាណាអ្នកធ្លាប់ធ្វើទីរនកម្មទៅលើគេធ្លាប់ធ្វើបាបគេមិនប្រកាសថាអ្នកឈ្នះគេរហូតទេណាអញ្ចឹងយើងចង់និយាយចឹងឥឡូវតាក់ទងនឹងរឿងលោកអតិការហ៊ីណារិនតើការចាប់ខ្លួនគាត់នេះដោយអង្គភាពប្រឆាំងពើពុករលួយរឿងអីខ្លះបាទអញ្ចឹងនេះជាសារមួយសម្រាប់អ້ອຍសមត្ថកិច្ចនគរបាលជាតិកងរាជវុធហាត់ជាតិហើយនិងកងកម្លាំងប្រដាប់អាវុធទូទាំងប្រទេសចង់បញ្ជាក់ថាជាសារមួយត្រូវតែយើងធ្វើខ្លួនឲ្យស្អាតស្អំនៅក្នុងសង្គមហើយគ្មានអ្នកណាខ្លាំងជាងអ្នកណាទេមេតបខ្លាំងក៏អាស្រ័យលើកូនតកូនទាហានកូនទាហានខ្លាំងក៏ដោយសារ
តែមេតបអញ្ចឹងបានន័យថាការពឹងផ្អែកគ្នាទៅវិញទៅមកបាទអញ្ចឹងឥឡូវមុននឹងខ្ញុំជម្រាបអំពីទោះតាន់នឹងកម្រិតបាត់ល្មើសដែលអធិការខណ្ឌមានជ័យត្រូវបានអង្គភាពប្រឆាំងអំពើបុកលួចដោយមូលហេតុអីសូមឲ្យខាងសេឡាមុនសិនអញ្ជើញបាទគឺអង្គភាពប្រឆាំងអំពើពុករលួយលោកហ៊ីណារិនចាអធិការខណ្ឌមានជ័យនៅមន្ត្រីមួយចំនួនទៀតត្រូវអង្គភាពប្រឆាំងអំពើពុករលួយហើយទៅធ្វើនោមកាលពីព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2014រហូតមកដល់ពេលនេះមិនទាន់ត្រូវបានអនុញ្ញាតឲ្យមកវិញទេសូមបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី30ខែកញ្ញាកន្លងមកនេះអង្គភាពប្រឆាំងអំពើពុករលួយបានកោះហៅនគរបាលប៉ុស្តិ៍ខណ្ឌមានជ័យចំនួន3រូបទៅសាកសួរទី1លោកហ៊ីណារិនអធិការខណ្ឌទី2លោកស្រីផានចន្ទថុលអនុផ្នែកហ្វេណាធិការទី3លោកប៉ែនសុកវាសនានាយរងផ្នែកសម្ដាប់ធ្នាប់និងចរាចរណ៍ខណ្ឌមានជ័យចំពោះការសាកសួរទាំង3នាក់ខាងលើនេះត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយអនុញ្ញាតឲ្យមនុស្ស2នាក់មកកាន់អង្គភាពការងារវិញដែលឡែកលោកហ៊ីណារិនត្រូវអង្គភាពខត់ខ្លួនធ្វើនាំបន្តទៀតរហូតដល់ព្រឹកថ្ងៃទី1តុលាឆ្នាំ2014នេះអង្គភាពប្រឆាំងអំពើពុករលួយបានកោះហៅលោកតេងហ្វីណូអធិការរងខណ្ឌច្បាប់អំពើអតីតជាអធិការរងខណ្ឌមានជ័យទៅធ្វើនាំដោយមិនដឹងថាពាក់ព័ន្ធជាមួយសំណុំរឿងលោកហ៊ីណារិនឬយ៉ាងណានោះទេជាមួយគ្នានោះដែរលោកឡាយគឹមឈុនអតីតផ្នែកភស្តុភារខណ្ឌជ័យដែលបច្ចុប្បន្នជាខណ្ឌច្បារអំពៅក៏ត្រូវបានអង្គភាពប្រជាអំពើពុករលួយក៏ហៅទៅធ្វើនាំនៅព្រឹកថ្ងៃទី1តុលានេះដែរមិនទាន់មានដំណឹងថាលោកតេងហ្វីណូនិងលោកឡាយគឹមឈុនត្រូវបានអនុញ្ញាតឲ្យត្រឡប់មកកាន់អង្គភាពវិញដោយលោកប៉ែនហ្វុកវិស្នានិងលោកស្រីផានចន្ទថុលនោះឬយ៉ាងណាទេសូមបញ្ជាក់ថាលោកហ៊ីណារិនអធិការជាអធិការនគរបាលខណ្ឌមានជ័យកន្លងមកក៏ធ្លាប់ត្រូវបានអង្គភាពប្រជាអំពើពុករលួយក៏ទៅហៅទៅធ្វើនាំរឿងអនុវត្តការងារពាក់ព័ន្ធនឹងរឿងរ៉ាវពុករលួយម្ដងរួចមកហើយកាលពីឆ្នាំ2012ប៉ុន្តែគេមិនដឹងច្បាស់ថារឿងរ៉ាវពុករលួយនោះពាក់ព័ន្ធបាត់ល្មើសអ្វីច្បាស់លាស់ប៉ុតប្រកាសនៅឡើយទេមន្ត្រីខ្លះបានបង្ហើបថាពាក់ព័ន្ធនឹងរឿងហ្វីលុយប្រាក់ខែខ្មោចនិងលុយផ្សេងៗជាច្រើនទៀតដូចជាលុយពេលបាតុកម្មជាដើមបាទនេះទូតនិជនរូបភាពនេះគឺសូមបញ្ជាក់នេះរូបហ៊ីណារិននៅកដាលបាទដើម្បីកុំឲ្យទូតនិជនទស្សនាទៅថាតើមួយណាលោកអធិការបាទលោកអធិការនេះនៅកដាលហើយនៅខាងស្ដាំដៃនេះដែលយើងមើលទៅចំកញ្ចក់ទូទស្សន៍នៅខាងស្ដាំដៃនេះលោកអធិការរងទេលោកអធិការរងហើយដែលនៅខាងឆ្វេងដៃនេះរូបភាពនេះគឺលោកមេប៉ុស្តិ៍ស្ទឹងមានជ័យចា៎បាទកុំឲ្យច្រឡំពូននេះរូបភាពកាលពីក្នុងពិធីមួយលោកមេប៉ុស្តិ៍ស្ទឹងមានជ័យបាទនេះមេប៉ុស្តិ៍មានជ័យហ៎នេះមេប៉ុស្តិ៍ហ្នឹងហើយមេប៉ុស្តិ៍ទៅស្ទឹងមានជ័យវិញបាទមេប៉ុស្តិ៍ស្ទឹងមានជ័យបាទអានេះប៉ុស្តិ៍អាមួយខណ្ឌយល់ទេអាមួយខណ្ឌមានជ័យនោះលោកមេប៉ុស្តិ៍នៅខាងឆ្វេងដៃនោះលោកមេប៉ុស្តិ៍ស្ទឹងមានជ័យហើយនឹងនៅខាងស្ដាំដៃលោកអធិការរងខណ្ឌមានជ័យទទួលផែនព្រំប្រទានបាទហើយនៅកណ្ដាលគឺលោកហ៊ីណារិនដែលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយនឹងចាប់ខ្លួននឹងបាទឥឡូវទូតនាយកជនដែលកំពុងទស្សនាត្រូវចង់ដឹងហើយថាតើចាប់រឿងអីអង្គភាពប្រឆាំងអំពើពុករលួយចាប់រឿងអីហើយមានបទល្មើសអីខ្លះដែលត្រូវបានចោទប្រកាន់ទៅលើលោកអធិការខណ្ឌមានជ័យបើតាមសេចក្តីប្រកាសភ្លាមៗរបស់អង្គភាពប្រឆាំងអំពើពុករលួយបានបញ្ជាក់ថាកន្លងមកអង្គភាពប្រឆាំងអំពើពុករលួយបានទទួលពាក្យបណ្ដឹងជាច្រើនបណ្ដឹងអំពីលោកហ៊ីណារិនអធិការខណ្ឌមានជ័យហើយបានហៅគាត់ចំនួន5លើកទៅសាកសួរនៅអង្គភាពប្រឆាំងអំពើពុករលួយហើយលោកហ៊ីណារិនធ្វើការបំភ្លឺនិងស្នើឲ្យមានការកែលម្អនឹងកែលម្អចំនួន2លើករួចមកហើយប៉ុន្តែលោកហ៊ីណារិនហាក់ប្រងើយកន្តើយដោយនៅតែបន្តប្រព្រឹត្តនៅអំពើខុសច្បាប់ដដែលនេះអង្គភាពប្រឆាំងពុករលួយគេចាប់ខ្លាចអញ្ចឹងបន្ទាប់ពីធ្វើការស៊ើបអង្កេតអស់រយៈពេល5ខែនឹងបានជួបជួបនឹងបានប្រមូលព័ត៌មានពីមន្ត្រីនគរបាលបម្រើការងារក្រមអាវ៉ាត់នៅក្នុងខណ្ឌមានជ័យទាំងអស់ដែលមាននគរបាលប្រមាណជា41រូបធ្វើជាសាក់សីនិងបំភ្លឺនឹងការប្រមូលព័ត៌មានពាក់ព័ន្ធនឹងប្រភពជាច្រើនអង្គភាពប្រឆាំងអំពើពុករលួយបានខាត់ខ្លួនឈ្មោះហ៊ីណារិនអធិការខណ្ឌមានជ័យអធិការខណ្ឌមានជ័យកាលពីថ្ងៃទី30ឆ្នាំ2004កន្លងទៅនេះដោយបុគ្គលនេះបានប្រព្រឹត្តល្មើសរួមមាន8បទល្មើសអូតើអ្នកជឿនឥឡូវមើលថាតើមានបទល្មើសអី8បទល្មើសបទល្មើសទី1ដែលត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយចោទប្រកាន់គឺការបើកយកប្រាក់ខែរបស់មន្ត្រីនគរបាលដែលអវត្តមាន
ปีชนามปีปอนประมุยดอชนามปีปอนดอกบุญหนึ่งมันตรีนกบาได้อาศกรรมการงี้ชนามปีปอนประมุยดอกปีปอนประบุญโอ้จ้าปานนี้จะบังประคายกี่โยบัดละเมื่อตีมวยบัดละเมื่อตีปีกาดำเราอ้อยไปเชี่ยวบรอดบังลุยขนองกาทั่วเสียเพลสนะเน่ากอปีมวยกบาจำนวนปรามเมินเรียลมากระบาลประเมินเรียลเสพเพลมากระบาลละจ้าหายเสพเพลครูซ่ามากระบาลประเมินเรียลเตี้ยหนึ่งจอชมุสมาจึกทำไมจำนวนปีเมินเรียลแทนเตี้ยโอ้มานี่บัดละเมื่อตีปีบัดละเมื่อตีใบดำเราอ้อยมันไตรกรามอวัดติ้งเอาจำนางพลาดหนึ่งสลอมกำเพลิงตีบุญกาเกงยกพระอุปถัมกำลังวักเวินหัดเรื่องปุลกรรมหัดปาตกรรมได้แต่ตรงปาตกรรมมันจะกับเกงพระอุปถัมกำลังวักเวินกาบังคับปาตกรรมธนาดึกน้อมกันเลือดดักลุยมอดำใบอ้อยนกบาเข้ามาวัดดอกบ่อนดอกบ่อในยุคกระทานในมวยมวยดอกบ่อสนองกากระทานในมวยในมวยดำใบอ้อยมันไตรนกบาธนาเข้าโนมันจะตัวพระกำไรปัตย์อาพระกำไรเดตบาลพอดอปีดอทับปีบาลตามพอดอปีอาเกะสนองกานกบาชีตที่ผมพอดอบานดอกคืนนี้เด้เต้าอนุวัตได้หัดบังกราปาตกรรมเดชจึงลุยเต้าสีดังบ่านี่จำนวนที่บุญที่แปมกาดำเราอ้อยเมื่อละใบซีซองมาจัสอาชีพกรรมรุ่งจะมนตรีมวยจำนวนบังพระเจริญรอไข่แหมในโจละโจละบ่าหายโจใส่เรื่องนึงอะปะแฮจะมีนเรื่องเซิงเตียนตามบรรณาคันปวดทรมมีนเซิงเซิงเตียนแต่ความสำคัญเรื่องตัวตาซึมเกิดอุจบานจังบานจึงเห็นใหญ่บานบางคนได้จะเป็นจะเปิลเวียบบานใหญ่เวียบจะบานตีประมุยกาเตรียมเตียนลุยปีมาจ้าโมโต้แต่จับตุกดอยซาแต่ขมิ้นปุ้นนั่งกาลุกโมโต้แต่มาจ้ามันดอสไลโอโยมโตได้จับบอกกี้โยตุตุกให้เรื่องอดมูอดกิจอดปุ้นกี้อยู่กรามดอสไรโยมโตกิตุลุกโอ้เมียนจังนะนั่งเถอะไว้จังวันนี้ท่าโมโตกี้จับบานให้อดปุ้นให้คนนี้นะเวลาหายใจคนนี้เดี๋ยวช่วยอดเมียนลันตะพีไปม้อเจตตุกอยู่อยู่เต้าพอหายใจลุกอติกากระทามาจับเวลัยเฮียนม้อโยตุลุกแต่ผลิตกิจธาตรอบสมัติกี่จังบันตาตลาก้าก็คือบันแต่สาตุกบอลบอไอกระสาได้นะปีคละลานคละโมโตคละตุกตัวตาดอกสมาวุ่นมองโคเจ้าด้วยหายไวตำไลเจงสิกรีประกาศรวมทูสันในสัตกระแซดท่าอันเล่าบอลบอได้ตลาก้าดำก้าตุกอะไรนั่งเวดดอกลายเวดดอกเชลจับเวดดอกสมาวุ่นนามวยเวคิมินตีตังนะจังไวทำไรลุไลล้องเอ็ดใจว่าไอเอ็ดใจจ้าแต่ก่อนน่ะปากกาสิเพลาก้าจ้าจ้าทูซาซอนในสัตเตียจ้าโดยมือไอกระซายโยงตาตาลบบอตรอบอย่างนี้มาจากนั้นบอกบองเจ้าตรอบลบบอกรุ่นประมาณชั่วโมงเฮยจ้าจับตุกเชียร์สาบองว่าอันนั้นมันไอเฮียนตัดเตียจ้าแต่เมนโดยเฉพาะจุดน้อยที่บุญที่ประมุ่ยมันจะเรื่องมอเตอร์กิโยตตุกบ่าไทยอดมูอดก็จะอดปุ่นจับด่าในคันให้ยูยูต้นลุกโมโต้กี่บาทเต้นนะบ้าอันนั้นเท่าไหร่บ้านตีปมเปิลบัดเจ้าตีปมเปิลกาประมลุยพระปีในเลือกกำนดบ้าเลือกกำนดปีมาจ้าโมโต้โอปีในเลือกกำนดปีมาจ้าโมโต้ได้ทั่วจะได้จ่อขมิ้นสะเล็กกันจ่อหนึ่งมูบันในไทยยกลุยลื้อการกำหนดลื้อลุยการกำหนดจังบอดก็จะอดมือก็สูงมาตีเป็นมุนตาอ้อยพระมือปีปอนปีเมินปีเมินแพรมมือตะบงปีปอนแพรมใบปอนอ๋อได้ตะบงปีปอนแพรมตอนมันที่หลังใบปอนเชียงอ่ะแล้วลือทา
7 ប៉ុនណាបំបីប៉ុនប៉ុន្តែគេឲ្យគុណជាប្រាំអូគុណជាប្រាំបាទគុណជាប្រាំចាបាទអត់មួកអត់កញ្ចក់គុណជាប្រាំប៉ុន្តែប្រហែលជាគាត់គុណ10អីម្ដងអានឹងទៅគុណ10ខុសពីក្រសួងមហាផ្ទៃដែលដាក់ចូលគុណលើបាទនឹងទៅម៉េចបើអញ្ចឹងបាទបំលើទី7បើចោទទី7ទី8ការតម្រូវឲ្យបងលុយនឹងការដោះស្រាយវិវាទគ្រោះថ្នាក់ចរាចរណ៍ចំនួន10%នៃ ថ្លៃសំណងអញ្ចឹងបានន័យថាសំណងអ្នកឯងសងទៅលើជនរងគ្រោះ100ដុល្លារអ្នកឯងត្រូវតែកាត់មកឲ្យប៉លីស10ដុល្លារនិយាយខ្លីអូបានន័យថាគឺសំណងដែលទៅសងនឹងត្រូវកាត់មកឲ្យប៉លីស10%អញ្ចឹងបើបងមួយរយកាត់10%ដុល្លារបាទនេះបទល្មើសទាំង8អញ្ចឹងលោកអធិការ ខណ្ឌមានជ័យដែលត្រូវបានអង្គភាពប្រឆាំងពើពុកលួយត្រូវបានចោទទៅលើបទល្មើស8បទល្មើសបាទដែលត្រូវបានចោទប្រកាសហ្នឹងហើយផ្អែកតាមព័ត៌មានដែលទទួលបានពីសាក្សីនិងជាមន្ត្រីនគរបាលនិងប្រជាពលរដ្ឋដែលរស់នៅក្នុងខណ្ឌមានជ័យក៏ដូចជាចម្លើយសារភាពរបស់លោកហ៊ីណារិន ផ្ទាល់ថាបានប្រព្រឹត្តអំពើខុសច្បាប់ពិតប្រាកដមែនដោយបានកັບគេងទឹកប្រាក់ប្រមាណជាអូសរុបទឹកប្រាក់រីណប់ជាង2កោតអូបាទជាង2កោតអូជាប្រយោជន៍ផ្ទាល់ខ្លួនបើច្រើនពេករីដល់100ពាន់ម៉ឺនសែនលានអូកោតអូបាទ 270ลิ้นบ่านี่โหจรานแม่นแต่นจังบ่าได้ทางข้างองค์ภิพิชังเปื้อปุกลุยគេรอឃើញច្បាស់គិតជាទឹកប្រាក់271ลิ้นเรียลบ่าជាង271ลิ้นเรียลบ่าអញ្ចឹងឥឡូវធ្វើម៉េចអញ្ចឹងសូមជម្រាបជូននៅព័ត៌មានបន្ថែមលំអិតដោយសារតែប្រិមិត្តរបស់យើង បានទូរស័ព្ទមកខ្ញុំថាតើការចាប់ខ្លួនលោកអធិការខណ្ឌមានជ័យមែនឬទេបាទឥឡូវនេះខ្ញុំជាបញ្ជាក់ហើយហើយគាត់សួរថាចុះបើចាប់មែនរឿងអីបាទឥឡូវខ្ញុំបញ្ជាក់ហើយថារឿងអញ្ចឹងបាទអញ្ចឹងចាប់ពីពេលនេះទៅមកនេះទៅបើសិនជាបងប្អូននគរបាលជាតិដែលធ្លាប់តែបានប្រព្រឹត្តខុសឆ្គងកន្លងមកសូមឲ្យកែផ្លូវដើរផ្លូវត្រូវវិញ រួចហើយចាប់ដើមអប់រំកែខ្លួនសម្រាប់សង្គមល្អរបស់យើងបាទអញ្ចឹងធ្វើបែបនេះដើម្បីជាប្រយោជន៍ប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាព្រោះសមត្ថកិច្ចជាសមត្ថកិច្ចរបស់ថ្នាក់ជាតិហើយសម្រាប់បំរើប្រយោជន៍របស់ប្រជាពលរដ្ឋបាទមិនមែនយើងជាសមត្ថកិច្ចស្រាប់តែប្រជាពលរដ្ឋទៅឲ្យដោះស្រាយគម្រាមកំហែងគាត់សម្លុតគាត់ ដើម្បីថាជាធ្នូនឹងទឹកប្រាក់បានដោះស្រាយនឹងរឿងរបស់អ្នកឯងបាទអញ្ចឹងឥឡូវនេះខ្ញុំឃើញនៅខណ្ឌច្បារអំពៅចា៎ខណ្ឌច្បារអំពៅថ្ងៃមុនលោកអធិការដែលលោកមកកាន់នៅអធិការខណ្ឌច្បារអំពៅបានប្រមាណថ្ងៃរួចហើយទៅកាន់នៅអំពើមករាវិញបាទលោកបានផ្ដល់អធិភាពទៅដល់នគរបាលក្រមអាវ៉ាត់ដើម្បីធ្វើប្រជាមតិ បាទប្រជាមតិបាននេះថាហៅនគរបាលថ្នាក់ក្រោមអាវ៉ាត់របស់យើងរបស់គាត់នឹងក្នុងមួយខែជួបប្រជុំម្ដងរួចហើយធ្វើការរិះគន់ទៅ